គាត់លក់បងប្អូនមួយនេះមួយនេះណាកាច់នៅមួយខាងមួយតម្លៃ95មានន័យថា9លាន5ចរចានៅខាងកើតឈូកបន្តិចបងប្អូនកើតឈូកហើយមកបងបន្តិចមកគឺដល់ហើយបងប្អូនចង់បានអីគឺអាចញរំខ្ញុំដាក់លេខគាត់ឲ្យណាដាក់លេខហើយបងប្អូនកុំភ្លេចជួយ share ម្នាក់មួយផងដើម្បីបានវីដេអូថ្មីរាល់ថ្ងៃសម្រាប់នៅលើ YouTube ក៏ដូចជានៅលើ page របស់ខ្ញុំហើយថ្ងៃនេះអាកាសធាតុល្អមែនតើបងប្អូនមើលឥន្ទធនូខាងនោះមកម្នាក់ឯងទេមើលនេះបងប្អូនក្រោយខ្ញុំណាក្រោយខ្ញុំមួយហ្នឹងយកមកពីខាងណាវិញបងហ្នឹង ទិញនៅកពតយើងនេះដែរបង អូនៅកពតទេបងណាបាទនោះគាត់មានមួយនោះសម្រាប់លោតណា មេទៅអីមកអេម ពាក់មេមកអែបងប្អូនគាត់តនីឲ្យណា តែឥឡូវវានៅច្រើនត្រូវការលុយតិច បាទ នៅទូទូទៅមិនទៀត នៅ4 4 អូច្រើន អត់មេសូមមានមេលុតតែយើងយើងលក់ បាទនោះក្រោលគាត់ក្រោលគាត់បងប្អូនដាក់ជាមួយជ្រូកហ្មងណាជ្រូកខាងណ អញ្ចឹងគឺគាត់គោច្រើនឥឡូវដល់ពេលអញ្ចឹងគាត់ចង់លក់ខ្លះអីចឹងទៅ ត្រូវថ្លៃទៅចេញមួយ ត្រូវថ្លៃបញ្ចេញមួយហើយមើល ទៅពាក់ទៀត បាទយើមកវិញនេះឈរចាមួយនេះស៊ីអត់បងណាណាអត់ទេ ទេអត់ដែរស្រីអីបែរហើយជាស៊ីដូចគ្នាណាមើលគោ អូក្លៀនក្លៀនណាស្រួលចិញ្ចឹមណាគោមើលគេឈរសំកាំងកន្លែងនេះមើលសទឹកស្រភក់ លៀងប្រហែលថ្ងៃនេះមិនដែរចេញវា ដល់អឺតន់តន់មិនទេនេះផុងលើអូសត្វស្រែបងប្អូនស្រូវទៅតែត្រូវទឹកណាហើយនេះស្មៅមានស្មៅអញ្ចឹងទេស្មៅស្រែហើយមកឥន្ទនូខាងនោះខាងនោះលយមែនតើស្អាតជុំវិញផ្ទះគាត់ មួយនេះមិនគោហ្នឹងក៏សេះប្រហែលភាគរយ អាមួយនេះមែនបងនេះមើលនេះមួយមកបងប្អូនចាំមួយនេះលក់អត់បងអត់ទេណាជុំមិនចឹងទេអូលក់អាមួយនោះវិញអាយ៉ាយីចង់ធ្លាក់វិញបាទគាត់លក់អសបងប្អូន នោះចង់លក់មួយនោះណាតោះឥឡូវយើងមើលមួយជុំទៀតអើយមើលហើយខ្ញុំទៅផ្ទះវិញ អត់មកស្ទៀវស្ទៀវព្រមលូតមេ2ទៀតមកផ្ទះ ពីរទៀត ហើយ4វាអត់ទៅមានមេយើងចង់លក់ទិញទៅ បាទមើលនេះ ក្លៀនងរស៊ី ហឹម នេះពាក់មេអត់ហាត់ទេអសនេះ អត់ហត់សមហ្មង អត់ហាត់ទេ បាទ វីដេអូពាក់មេមាន មានទៀត មាន បងប្អូនចង់មើលអីគឺអាចឆាតមកចាំខ្ញុំបាញ់ឲ្យវីដេអូលោតណាចាំខ្ញុំឲ្យគាត់ផ្ញើមកឲ្យខ្ញុំហើយចាំខ្ញុំផ្ញើឲ្យបងប្អូនអាហ្នឹងបើចង់មើលមុនមើលលោតមេមុនអីចឹងទៅ លេខបងឯងប៉ុន្មានខ្លះហើយបង 031 ចាំតិចបងមើលសិនអូខេ0 31 31 51 51 57 57 23ដើម 2 3ដើមនេះបងប្អូនលេខរបស់គាត់ណាអញ្ចឹងគឺខ្ញុំទៅសេនៅនេះអត់ច្បាស់អូខេអញ្ចឹងខ្ញុំ copy មួយសិនដាក់នៅកន្លែងនេះវិញនេះនេះលេខរបស់គាត់ណា031 51 57 2 3ដើមនេះនេះ2 3ដើមតោះឥឡូវយើងមើលមកជុំទៀត ហើយចាំយើងទៅផ្ទះវិញអ្នកវាសនានៅមកកើតឈូកបងប្អូនកើតឈូកណាឃើញវីដេអូខ្ញុំ share ម្នាក់មួយបងប្អូន share ម្នាក់មួយ ដើម្បីបានវីដេអូថ្មីរាល់ថ្ងៃនេះយើងមើលខាងនេះម្ដងមើលនេះអូរៀងមកអែមហើយបងប្អូនត្រូវការលក់អីគឺអាច chat មកខ្ញុំបានអាហ្នឹងសម្រាប់អ្នកនៅកំពតណានៅកំពតប៉ុន្តែបងប្អូនជួយដាក់ location ផងបើសិនជាដាក់លេខទូរស័ព្ទគឺពេលដែលខ្ញុំទៅ call ទៅអត់កើតទេមូលហេតុដោយសារតែដូចថាវាអត់សេវាបងប្អូនតំបន់ខ្លះគឺគ្មានសេវាទេអញ្ចឹងបងប្អូនគ្រាន់តែដាក់ map ទៅខ្ញុំរកឃើញបងប្អូនយើងមើលតាម map យើងដឹងភូមិណាភូមិណាគឺស្រួលហើយតាក់ទងជាមួយនឹងការដាក់ map ក៏អត់មានអីពិបាកដែរបងប្អូនអាហ្នឹងសម្រាប់តាក់ទងជាមួយនឹងការដាក់ map ណានេះនេះនេះមួយទៀតបើគាត់ដែរអើស្រឡឹងអីទេស្រឡឹងមេខាងណាទេ អត់មានទេថ្ងៃនេះយកហើយ បាទអត់មានទេបង មិញមាន2។